ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានមុខម្ហូបពិសេសគឺប្រហុកខ្ទិះថាគ្រាន់តែឃើញរូបភាពនឹងថាគួរឲ្យចង់ញ៉ាំមែនតែនគ្រឿងផ្សំមានដូចជាសាច់ជ្រូក3ជាន់ប្រហុកខ្ទិះដូងម្ទេសឆ្អើរចិញ្ច្រាំជាមួយនឹងស្ករពាងហើយនឹងអន្លក់ជាដំបូងយើងលាងសាច់ជ្រូកលាងអីឲ្យស្អាតទាំងអស់ហើយបន្ទាប់មកយើងយកវាមកហាន់ជាចំណិតតូចៗរួចធ្វើការចិញ្ច្រាំវាឲ្យម៉ត់ដើម្បីងាយស្រួលនៅពេលដែលយើងធ្វើជារំលីងជាមួយនឹងប្រហុកអីហ្នឹងបន្ទាប់មកយើងយកប្រហុកមកចិញ្ច្រាំឲ្យម៉ត់ដូចគ្នាតមកទៀតគឺយើងចាប់ផ្ដើមដាក់ខ្ទិះដូងរំងាស់នៅក្នុងខ្ទះដើម្បីឲ្យវាឡើងប្រេងឡើងអីហើយគឺយើងចាប់ផ្ដើមដាក់ម្ទេសឆ្អើរយើងចាប់ផ្ដើមកូរចុះកូរឡើងឲ្យវាថាឡើងពណ៌ក្រហមឆ្អិនឆ្អៅដើម្បីឲ្យឡើងពណ៌ល្អគឺយើងរំលីងម្ទេសឆ្អើរបែបនេះរហូតបន្ទាប់មកគឺយើងដាក់ជាមួយនឹងប្រហុកចិញ្ច្រាំហើយយើងច្របល់ចូលគ្នាដើម្បីឲ្យវាចូលជាតិជាមួយនឹងម្ទេសឆ្អើរនឹងបានក្រហមឆ្អិនឆ្អៅនៅពេលដែលឃើញថាវាគោកពេកគឺយើងអាចថែមជាមួយនឹងខ្ទិះដូងបន្តិចដើម្បីរំងាស់វាកុំឲ្យខ្លោចយើងរំលីងបន្ទាប់ពីនោះមកគឺយើងកូរវាឲ្យចូលជាតិអីហើយគឺយើងចាប់ផ្ដើមដាក់សាច់ជ្រូកចូលសាច់ជ្រូកគឺយើងយកសាច់ជ្រូក3ជាន់វាជាប់ខ្លាញ់ទៅឆ្ងាញ់បើយកសាច់សុទ្ធពេកក៏អត់ឆ្ងាញ់ដែរពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយ follow page ក៏ដូចជា subscribe channel YouTube នាងខ្ញុំម្នាក់មួយផងឈ្មោះអ៊ុំចាណេតអរគុណច្រើនឥឡូវក៏លេចមកខាងនេះវិញគឺយើងចាប់ផ្ដើមមកមើលពីការធ្វើម្ហូបយើងទៀតហើយគឺយើងចាប់ផ្ដើមដាក់សាច់ជ្រូក3ជាន់ចូលទៅហើយយើងចាប់ផ្ដើមកូរវាជាមួយនឹងគ្រឿងដើម្បីឲ្យវាចូលជាតិបានល្អនៅពេលដែលយើងកូរចុះកូរឡើងសព្វហើយគឺយើងដាក់ជាមួយនឹងខ្ទិះដូងបន្ថែមជាមួយនឹងស្ករពាងរំងាស់វារហូតដល់វារីងខ្ទិះដូងរីងអីហ្នឹងចាប់ផ្ដើមអស់ទៅគឺវានឹងឡើងពណ៌មកក្រហមឆ្អិនឆ្អៅវិញហើយបងប្អូនអាចគ្របទុកក៏បានឬក៏យើងចំហវាអញ្ចឹងក៏បានដែរនេះចាប់ផ្ដើមថាឡើងពណ៌ក្រហមឆ្អិនឆ្អៅមែនតែនថាគ្រាន់តែឃើញនឹងគួរឲ្យចង់ស្រាក់ទឹកមាត់ថាមើលហើយរៀបចំរៀបអីដាក់ចានដាក់អីហើយមកថតជូនពុកម៉ែបងប្អូនទស្សនាថានេះថាពណ៌ក្រហមឆ្អិនឆ្អៅមែនតែនត្រូវជាមួយនឹងអន្លក់របស់យើងថែមទៀតហើយបន្ថែមជាមួយនឹងផ្លែស្វាយតែឃើញមើលទៅដាក់ឲ្យវាជូរតិចទៅថាកាត់ជាមួយនឹងជាតិប្រហុកជាតិអីទៀតរឹតតែឆ្ងាញ់អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាជម្រាបលាបាយបាយ